ពេលយើងអន់ចិត្តពេលយើងតូចចិត្តយើងអាចคลายជាមនុស្សឯកោសារជាតិរបស់មនុស្សគ្រប់គ្នាយើងមានតូចចិត្តអន់ចិត្តអីហ្នឹងវាកើតចេញមកជាផ្នែកមួយជាសារជាតិរបស់យើងជាមនុស្សមើលក្មេងពីទូចមកណាបន្តិចយំស្រែករកស្គរមិនអោយស្គរហ្នឹងតាំងញុំញាក់ណាមិញខ្មែរយើងណាដូច្នេះគ្មានអីផ្លែកទេព្រោះយើងអត់ទទួលពេលខ្លះការលើកការអោយយោបល់ការជូនជាគំនិតមានបំណងប្រាថ្នាល្អសោះប៉ុន្តែអារម្មណ៍ដែលយើងយកវាទៅដឹកនាំជីវិតយើងនាំឲ្យយើងអន់នាំឲ្យយើងតូចចិត្តមានន័យថាការដឹកនាំជីវិតដោយអារម្មណ៍សុទ្ធសាធអត់បានថ្លឹងអត់បានស៊ីជ្រៅដូច្នេះចំណុចដ៏គ្រោះថ្នាក់នេះអាចនាំទៅដល់ពេលកន្លែងយើងបន្តដំណើរជីវិតទៅក្នុងការងារអានេះដែលខ្ញុំយល់ថារឹតតែមហាគ្រោះថ្នាក់កន្លែងការងារជាកន្លែងដែលយើងត្រូវរៀនសូត្រយល់ដឹងមានបទពិសោធន៍ដើម្បីអភិវឌ្ឍទៅរកអនាគតល្អខ្ញុំឧទាហរណ៍មនុស្ស2នាក់ម្នាក់ឈ្មោះដកដង្ហើមចោលម្នាក់ទៀតឈ្មោះមានចិត្តនៅក្នុងទីសួនមួយយើងសម័យមើលឬក៏ក្នុងកន្លែងកិច្ចការគេឲ្យគាត់ធ្វើការម្នាក់ហ្នឹងបោះសម្រាមពីចំណុចកទៅចំណុចខដល់ចំណុចខគឺម្នាក់ហ្នឹងដេកដកដង្ហើមចោលមកម្នាក់ទៀតយើងអាចប្រៀបធៀបគាត់បោះសម្រាមគាត់សម្អាតពីកទៅខដល់ទៅដល់ចំណុចខហ្នឹងគាត់ត្រឡប់មកវិញគាត់មើលគាត់សង្កេតគាត់ពិនិត្យសំមិនសំស្អាតមិនទាន់ស្អាតមានរបៀបមិនទាន់មានរបៀបរៀបរយនៅឬក៏មិនទាន់រៀបរយគាត់រៀបឡើងវិញអាហ្នឹងគេហៅមនុស្សមានចិត្តដូច្នេះអាចនិយាយដោយសង្ខេបពេលណាបុគ្គលម្នាក់ចូលចិត្តអន់ចិត្តតូចចិត្តក៏ប្រហែលជាអត់មានចិត្តដែរប៉ុន្តែម្នាក់ដែលមានចិត្តគឺជាមនុស្សសំរាំងមនុស្សសង្កេតដូច្នេះនេះជាគតិខ្លះដែលពេលខ្ញុំឆ្លងកាត់ក្នុងដំណើរជីវិតហ្នឹងខ្ញុំស្រង់មកឃើញថាជាការគ្រោះណាស់ដូច្នេះពាក្យទាំងអស់នេះសំដៅទៅលើយើងរៀបចំអិរិយាបថយើងជាពិសេសបងប្អូនជាយុវជនដូច្នេះពាក្យថាអន់ចិត្តតូចចិត្តនេះជ្រៅសូមរៀបសូមសិក្សាសូមវិភាគឲ្យបានស៊ីជម្រៅហើយសំខាន់ថែមជាងនេះទៀតសូមឲ្យជាមនុស្សមានចិត្តដូច្នេះលោកបានស្អីពេលណាយើងអត់អន់ចិត្តអត់តូចចិត្តមានចិត្តមនុស្សណាក៏ចូលចិត្តយើងដែរមនុស្សណាក៏ស្រឡាញ់រាប់អានយើងដែរដូច្នេះយើងមានញាតអានឹងជាគុណសម្បត្តិដ៏មហាអស្ចារ្យដែលមិនអាចមើលរំលងបាន